ធ្លាប់ទៅហូបចាហួយទិញគេតែថ្ងៃនេះមកសាក់ធ្វើចាហួយខ្លួនឯងនិយាយពីថាទំនងឆ្ងាញ់មែនតែនបងប្អូនអើយនិយាយពីថាខាំទៅឡើងជ្រប់ឆ្ងាញ់ឡើងពេញមាត់តែម្ដងបងប្អូនមកមើលគ្រឿងផ្សំទាំងអស់គ្នាឥឡូវនេះគឺខ្ញុំមានផ្លែឈើដូចជា3 4មុខណាបងប្អូនចាមានសកានៀកមានតាំងពីតាពាំងបាយជូរក្រូចនិងផ្លែប៉ោមធ្លាប់ទៅហូបចាហួយទិញគេចឹងណាបងប្អូនហើយខ្លះគេហៅចាហួយខ្លះគេហៅសារាយចឹងណាបងប្អូនទាំងអស់គ្នាហើយនេះដែរគឺខ្ញុំបានមកធ្វើខ្លួនឯងចាគឺសាក់ធ្វើរៀនធ្វើអញ្ចឹងណាហើយឥឡូវនេះក៏មកចាត់ផ្លែឈើដើម្បីយកធ្វើដាក់ជាពណ៌ដាក់ផ្លែឈើម្ដងចាហើយនេះគឺចាត់បដាហូបបដាបងប្អូនហើយផ្លែឈើនេះបងប្អូនទាំងអស់គ្នាមានច្រើនដាក់ច្រើនមានតិចដាក់តិចចង់ដាក់ផ្លែអីក៏បានដែរបងប្អូនទាំងអស់គ្នាគឺអត់មានតទេហើយចង់ដាក់សាច់ដូងក៏បានហើយនឹងផ្លែខ្នុរក៏រឹតតែឆ្ងាញ់ទៀតចាសាច់ខ្នុរបងប្អូនហើយនេះគឺខ្ញុំបានបកក្រូចវិញម្ដងក្រូចនេះនិយាយថាបកយើងបកវាឲ្យស្អាតមកបកអាព្រុយវាចេញអញ្ចឹងណាបងប្អូនហើយចំណែកឯសកានេះវិញគឺខ្ញុំចិតចំណិតជាដុំតូចចាដូចបងប្អូនបានឃើញហើយនេះគឺក្រូចខ្ញុំបកបែបនេះហើយតាពាំងបាយជូរគឺអត់មានគ្រាប់ទេគឺថាវាចិតមកអត់មានគ្រាប់ទេបងប្អូនបើមានគ្រាប់គឺយើងចកគ្រាប់ចេញណាចាហើយអាសកានេះគឺយើងចិតចំណិតតូចជាមួយផ្លែប៉ោមមកយើងក៏ចិតប៉ិនគ្នាដែរចាហើយមានម្សៅចាហួយមកកញ្ចប់ម្សៅនិងម្សៅសារាយអញ្ចឹងណាបងប្អូនហើយមានអំបិលមានស្ករសហើយនិងខ្ទិះដូងចាបន្ទាប់មកទៀតនេះគឺយើងមកចាប់ផ្ដើមធ្វើទឹកស្ករចាធ្វើទឹកចាហួយណាបងប្អូនហើយខ្ញុំបានចាក់ទឹកចំនួន2 កូនចានចា2 កូនចានរៀងធំដែរហើយទឹកនេះប្រហែល1 លីត្រទៅបងប្អូនអរគ្នា1 លីត្រជាងអីហ្នឹងចាយើងចាក់ស្ករសមកហើយស្ករសហ្នឹងបងប្អូនអរគ្នាភ្លក់មើលចង់បានរសជាតិផ្អែមដុតឬក៏ផ្អែមល្មមអញ្ចឹងបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តបានហើយនេះគឺខ្ញុំបានដាក់អំបិលមកចុងសាព្រាចាគឺយើងកូរវាលាយអស់ហើយចាំយើងដាក់កាច់ភ្លើងណាបងប្អូនហើយបន្តកូរវានឹងឡើងរលាយអស់ហើយចាំចាក់ម្សៅចាហួយចូលម្សៅចាហួយនេះគឺមកកញ្ចប់ហ្នឹងគឺគេប្រើចំណុះទឹក3 លីត្រណាបងប្អូនហើយនេះគឺយើងចែកគ្នាណា1 លីត្រគឺយើងចែកជា3 ភាគណាបងប្អូនអរគ្នាចាហើយឥឡូវហ្នឹងគឺខ្ញុំចាក់មកល្មមហើយយើងកូរវាតលតាវាលាយអស់បានខ្ញុំកាច់ភ្លើងបច្ឆេះភ្លើងដាក់វាឲ្យពុះអញ្ចឹងណាបងប្អូនអរគ្នាចាយើងកូរវាកុំឲ្យវានៅដុំនៅក្នុងហ្នឹងចាយើងកូរវាលាយអស់មកបន្ទាប់មកគឺយើងមកត្រៀមជាមួយនឹងផ្លែឈើរបស់យើងរៀបចំដាក់ក្នុងកតោមួយមកចាកតោស្អាតមួយមកណាចាហើយនេះគឺដាក់ស្កានេះរៀបវាអញ្ចឹងណាចាដើម្បីកុំឲ្យវានៅផ្ដុំគ្នាចាហើយនេះគឺចាក់ជាមួយនឹងក្រូចរបស់យើងហើយក្រូចនេះដែរគឺចង់ចិត្តក៏បានចង់ដាក់ទាំងមូលអញ្ចឹងក៏បានដែរបងប្អូនចាហើយដាក់អញ្ចឹងគឺស្អាតណាចាហើយសម្រាប់ចាហួយនេះនិយាយពីថាធ្វើនឹងអត់មានពណ៌ទេដល់ពេលយើងចាក់ទឹកចាហួយចូលចាគឺពណ៌ឡើងស្អាតហ្មងបងប្អូនអរគ្នាហើយសម្រាប់ចាហួយនេះដែរគឺបងប្អូនចង់ធ្វើលក់ក៏បានដែរបងប្អូនចាគឺថាងាយស្រួលមែនតើហ្មងណាហើយរសជាតិវិញគឺឆ្ងាញ់ខ្លាំងមែនតើបងប្អូនអរគ្នាមានផ្លែឈើចម្រុះអញ្ចឹងណាហើយបើមានសាច់ខ្នុរគឺគេរឹតតែឈ្ងុយបងប្អូនអរគ្នាចាឥឡូវនេះគឺទឹករបស់យើងនឹងបានពុះហើយបងប្អូនអរគ្នាចាហើយពុះមកប្រហែលជា1 នាទីចាំយើងបិទវាណាបងប្អូនចាហើយយើងបើកភ្លើងមកល្មមទៅយើងក៏បើកខ្លាំងពេកប្រយ័ត្នវាហៀណាចាហើយកូរវាតិចអញ្ចឹងមកបងប្អូនហើយសម្រាប់ទឹកចាហួយនេះដែរចាំយើងបិទហ្គាសវាទុកវាឲ្យក្តៅអ៊ុនចាំចាក់ចូលនៅក្នុងតូផ្លែឈើរបស់យើងអញ្ចឹងណាហើយបើឃើញពពុះណាធំយើងកូរវាបែកណាបងប្អូនចាបន្ទាប់ពីវាក្តៅអ៊ុនល្មមហើយគឺយើងមកចាក់ជាមួយនឹងផ្លែឈើរបស់យើងណាបងប្អូនអរគ្នាហើយផ្លែឈើនេះគឺយើងវាថារីវាដាក់វាឲ្យស្មើគ្នាហ្មងណាបងប្អូនចាកុំបាច់ដាក់ម្ដុំអីមើលទៅដាក់វាឲ្យចម្រុះពណ៌គ្នាហើយយើងទុកវាមួយឡែកសិនណាបងប្អូនហើយឥឡូវនេះគឺយើងមកធ្វើទឹកខ្ទិះវិញចាទឹកខ្ទិះដូងណាហើយខ្ញុំចាក់ទឹកបន្តិចណាបងប្អូនអរគ្នាសម្រាប់យើងដាក់ជាមួយនឹងខ្ទិះដូងរបស់យើងហើយខ្ទិះដូងនេះគឺខ្ញុំប្រើ1 កូនចានចាហើយបន្ទាប់ពីដាក់ខ្ទិះដូងមកយើងដាក់
ជាមួយនឹងស្ករសហើយស្ករសហើយយើងដាក់ម្សៅចំហួយហើយនឹងដាក់អំបិលបន្តិចចាឲ្យវាមានជាតិផ្អែមល្មមបងប្អូនចាហើយសម្រាប់ខ្ទិះដូងនេះដែរគឺខ្ញុំអត់ធ្វើផ្អែមខ្លាំងទេគឺខ្ញុំដាក់មកល្មមហើយចំហួយហ្នឹងគឺខ្ញុំដាក់មកនិយាយថាប្រហែលភាគដែរយើងប្រើទឹកប៉ុណ្ណឹងណាបងប្អូនអរគ្នាយើងម្លែកមកចាហើយចំហួយរបស់យើងហ្នឹងគឺវាមិនរឹងពេកហើយក៏វាមិនទន់ពេកចាគឺវាមកល្មមតែម្ដងបងប្អូនហើយខាំទៅជ្រប់ឆ្ងាញ់ណាហ្នឹងហើយងាយស្រួលខ្លាំងមែនតើបងប្អូនអរគ្នាហើយបើសិនជាយើងធ្វើលក់វិញគឺចំណេញខ្លាំងណាបងប្អូនចាហើយផ្លែឈើបើយើងធ្វើអញ្ចឹងធ្វើសម្រាប់ខុកបណ្ណាតក៏បានដូចគ្នាបងប្អូនខ្ញុំគិតថាវាទំនងខ្លាំងមែនតើបងប្អូនហើយបើយើងធ្វើលក់ទៀតទៅគឺពណ៌វាស្អាតណាបងប្អូនអរគ្នាអាចធ្វើលក់បានណាចាហើយបន្ទាប់ពីចំហួយរបស់យើងអាមួយជាន់ក្រោមហ្នឹងវារៀងរឹងតិចហើយចាគឺយើងមកចាក់ខ្ទិះដូងហ្នឹងពីលើបងប្អូនណាទឹកខ្ទិះដូងហ្នឹងគឺយើងដាក់ឲ្យក្តៅអ៊ុនដែរណាបងប្អូនចាំយើងចាក់ចូលទៅណាដល់ពេលយើងចាក់វាហើយហ្នឹងគឺយើងទុកនៅប្រហែលជាកន្លះម៉ោងបងប្អូនគឺវារឹងល្អហើយបើសិនជាមានទូទឹកកកទៀតគឺដាក់ឆាប់បានកកឆាប់រឹងហ្មងបងប្អូនហើយក៏ឆាប់បានញ៉ាំទៀតចាឥឡូវហ្នឹងគឺខ្ញុំចាក់រួចរាល់ហើយនិយាយថាទំនងបងប្អូនអរគ្នាអើយចាគឺនេះអើយឡើងទំនងបងប្អូនអរគ្នាគាត់តែឃើញឃ្លានទៀតហើយចាឥឡូវនេះបន្ទាប់ពីទុកបានកន្លះម៉ោងនិយាយថាចំហួយយើងហ្នឹងគឺរឹងរួចរាល់ហើយបងប្អូនចាទំនងខ្លាំងមែនតែនឥឡូវនេះគឺយើងមកចាក់ដាក់ស្លឹកចេកចាហើយនេះគឺយើងតតគោះបន្តិចចាឥឡូវនេះគឺធ្លាក់មកហើយបងប្អូនអើយបើកមកចាឆែកអើយទំនងខ្លាំងមែនតែនបងប្អូនអរគ្នាហើយសម្រាប់ចំហួយនេះដែរបងប្អូនចង់ធ្វើលក់ក៏បានដែរបងប្អូនគឺថាស្រួលមែនតែនបងប្អូនអរគ្នាហើយសម្រាប់បងប្អូនអរគ្នាមានផ្លែឈើសបោអីមិនសូវចង់ហូបផ្លែឈើស្រស់អីហ្នឹងបងប្អូនសាក់ធ្វើអញ្ចេះវិញនិយាយថាទំនងខ្លាំងមែនតែនគាត់តែឃើញហ្នឹងក៏ចង់ហូបដែរមើលពីខាងនិយាយថាទំនងមែនតែនបងប្អូនអើយហើយបើថាខំដាក់ចូលមាត់มันនិយាយជ្រប់ឆ្ងាញ់អាចឲ្យជាមួយនឹងផ្លែឈើរបស់យើងស្រស់ទៀតនិយាយថាត្រូវគ្នាមែនតែនបងប្អូនចាហើយបងប្អូនអរគ្នាអាចសាក់ធ្វើបានណានិយាយថារសជាតិគឺឆ្ងាញ់មែនតែនបើនិយាយពីពណ៌វិញហ្នឹងគឺអែមណាបងប្អូនហើយបើសិនជាតុកកាគេធ្វើអញ្ចឹងអីគឺដឹងឆ្ងាញ់មិនទេណាបងប្អូនចាបង្អែមលៀងមាត់លៀងអីហ្នឹងហើយគឺនិយាយថាទំនងបងប្អូនអរគ្នាម្ដុំចិត្តមកឃើញផ្លែឈើអញ្ចេះអីអូយឃើញតែសបល់វាហ្នឹងគឺតាក់ទាញហ្មងបងប្អូនចាហើយខំទៅនិយាយថាជ្រប់ឆ្ងាញ់ពេញមាត់ហ្មងហើយខ្ញុំធ្វើនេះគឺអត់ផ្អែមខ្លាំងទេគឺធ្វើផ្អែមមកល្មមតែម្ដងបងប្អូនហើយខំទៅនិយាយថាជ្រប់ពេញមាត់ហ្មងណាចំណែកឯខ្ទិះដូងវិញគឺឈ្ងុយហ្មងបងប្អូនអើយហើយមើលសាច់ចំហួយរបស់យើងហ្នឹងគឺមិនស្វិតពេកគឺមិនទន់ពេកនិយាយថាជ្រប់មកល្មមតែម្ដងបងប្អូនអរគ្នាមើលមាត់ខ្ញុំចាគឺដាក់យោយបងប្អូននិយាយថាជ្រប់ពេញមាត់ហ្មងណាចាហើយសម្រាប់វីដេអូធ្វើចំហួយថ្ងៃនេះដែរគឺមានប៉ុណ្ណឹងឯងហើយបងប្អូនអរគ្នាបើស្រឡាញ់ចូលចិត្តចុច share វីដេអូនេះម្នាក់មួយផងហើយក៏អរគុណបងប្អូនទាំងអស់គ្នាដែលចូលចិត្តទស្សនាតាមដានវីដេអូរបស់ខ្ញុំអរគុណច្រើនចាំជួបគ្នាក្នុងវីដេអូក្រោយ